งจองสกอซอไส้ซุปตักมะเต๊ะตักไตรឥឡូវនេះយើងដាក់ខ្ទឹមចូលជាការស្រេចឥឡូវនេះម្ហូបរបស់យើងបានរួចរាល់អស់ហើយឡើងឈ្ងុយនេះឥឡូវបានឆ្អិនហើយទៅតំណងហើយไข่របស់យើងនេះឥឡូវរួចហើយពេលស្ទុកខ្ញុំញ៉ាំទៅត្រីហ្នឹងមួយបន្លែហ្នឹងគឺលើទៅឆ្ងាញ់ហ្មង